ទៅរកបងណិចសិនវាចាំមកដល់ហើយមកស្ទេអ្នកគ្នាឆ្នាំមានប្រហែលដងអង្គុយញ៉ាំភីហ្សាក្នុងឡានមើលទេសភាពក្នុងទឹកកកអូចាក់អីបងណិច ចង់និយាយថាខ្ញុំមិនដែលមានអារម្មណ៍ថាធុញជាមួយនឹងសមុទ្រជាមួយនឹងថ្ងៃលិចទេណាសួស្តីអ្នកទាំងអស់គ្នាខ្ញុំរិនតា here my memory វីដេអូហ្នឹងឯអ្នកទាំងអស់គ្នាថ្ងៃនេះដែរគឺចេញវីដេអូ vlog អីយ៉ាទៅយកបងណុចបងណុចមកលេងនៅខាងខ្ញុំជាមួយណាណានៅហើយយេឥឡូវចង់យឺតហើយ ឥឡូវយើងបងនៅតាមផ្លូវបងណុចប្រហែលជាចុះហើយយ៉ាឥឡូវនៅតាមផ្លូវពីផ្ទះខ្ញុំទៅពលានគឺចិត្តទេជីប្រហែលអត់ដល់10នាទីទេគឺដល់ហើយដោយសារយកមាញ់អាឡ័យរំភើបថាចិត្តបានជួបគ្នាអញ្ចឹងដេកអត់សូវលក់ទេហើយឥឡូវគឺចេញចម្ងាយទៅយកគាត់ហើយទៅយកអាកណិតគាត់ហើយប៉ះ Let's go. ឃើញយន្តហោះមិនចោះដឹងបងណុចអត់ទេចោះបាត់ឯដឹងឥឡូវគឺមកដល់ពលាននេះចោះទៅរកបងណុចសិនដឹងដល់នៅលេតយ៉ាអូប៉ៅមកមិនបានថ្ងៃនោះខ្យល់ហ៎នោះវាដល់ហ៎ចាំមកដាក់ឃើញហ្មងហ្នឹងឯងអឺហ៎ ពូម៉ាក់ចុះមក មកដល់យូរនៅ ចេញមកទៅបែរមកទៅយ៉ាតែគេបើកឡានមកណា ណែណាបើកតែតាមមិញចូលចំណតចាំដល់ខ្លាចគាត់នេះ pick up អញ្ចឹងខ្លាចនេះដូរចំណតគេស្លៀកពាក់ឲ្យតាំងព្រឹកថាចាំទទួលបងណុចអូជំរាបសួរទៀតត្រឹមត្រូវអញ្ចឹងណាចូលចូលណាចូលគ្នាអូថតក្លាប់កាប់ផ្ញើមិនទេនេះ វិញថាតាមទៅចតហ្មង ចតទេតើហ្មង បាយចង់ ឥឡូវគឺយកបងណុចចូលឡានហើយយេយើងបែកគ្នាប្រហែល9ខែអីចិត្តមួយឆ្នាំអីត្រូវហើយ 9ខែ ចង់និយាយថាតាំងទូចដល់ធម្មតាបែកបំណុចយូរអញ្ចឹងទេអូយបំណុចឯងនឹកតែ គេរួច ជួយមិត្តភក្តិបែកគ្នាឡើង9ខែប៉ះពាល់តិចតួចមិនបានអាស្អីគេនេះបើបាច់ទេបាច់ទេជុំគ្នាវិញ តែមិនកំបាន ឥឡូវគឺយើងចុះទិញក្រូចសិនជិះពីពលានមកអមិញនោះផ្លូវពលានឥឡូវយើងជិះមកយើងឃើញគេនេះគេលក់ក្រូច ខាងស្រុកខាងត្បូងស្រុកខាងត្បូងមកចាក្រូចនៅស្រុកខាងជើងម៉ែ យើងអត់មានលុយទេតែបងបាច់មានលុយអញ្ចឹងយើងទិញ ណាំថៃឡា អូយ ហើយ បានច្រើន 25ឡា អូ5ឡា មានកាក់តា ចានេះពីរហើយគឺឆ្នាំមួយចេះ អើយើងហៅ ក្រូចឆ្មាមិនបាច់ទេក្រូចឆ្មានៅ អូក្រោយយើងច្រើន 1គីឡូទៅ1រៀល និយាយម្ចាស់គេនេះ អត់ទេយកតែក្រូចនេះញ៉ាំទៅបានហើយ ចានេះពីរ ឃើញយើងកាន់មកដល់ភ្លាមមានភ្លាមមិនបាច់មានលុយហ៎ 5ដុល្លារ5ដុល្លារ អឺដាក់ចូលធុង 5ដុល្លារ5ដុល្លារ រើសមិនរើសអីល្អមីក្អូន មកដល់នេះមានរូបថតគេថតឲ្យផុស 10ដុល្លារ នេះអានេះទូចទូចល្អអានេះធំធំហើយនេះមិនទៅមួយវិញហ្នឹង ហើយយ៉ាធំម៉ែយ៉ាធំយ៉ាយ៉ាទូច ទៅវាដូចកាពីកពកពេកហ៎ យ៉ានេះទៅខ្ញុំថោណោះ 10ដុល្លារ ថោខ្ញុំនោះស្ងាយ៉ា check in កំពង់ស្ពឺ យេអីអូម៉ែម៉ែរតនគិរីទេអាពងម៉ែស្រុកភូមិនេះហ៎ អេចុះ ក្រូច ពីខេត្តកណ្ដាល ឥឡូវយើងភ្លក់សិន អាណិចនៅខេត្តកណ្ដាលស្អីមិនមែនចាំក្រងទេថាអើឡើងយន្តហោះពីខេត្តកណ្ដាលចុះ នេះខ្ញុំឡើងយន្តហោះនេះគីក្រុងចា ខេត្តកណ្ដាលមិនគៀកក្រង អឺជីជីពីផ្ទះមក លេងមកខ្មៅ ឃើញចា កែវ ហើយជីមកខេត្តខេត្តរតនគិរី អឺមករត់ ឥឡូវបងណុចបានមកដល់ទេហើយយើងថត vlog តអរៀបរឹករៀបពីត្រឹមត្រូវត្រឹមត្រូវក្មេងៗ ដាក់ជើងចុះ ដល់ឥឡូវបងណុចថាចង់ផឹកមច្ឆាឥឡូវយើងរៀបចំធ្វើមច្ឆាឲ្យបងណុចផឹកជួយមិនកិច្ចមុខចឹងហើយទៅចាំយើងធ្វើប៊ឺក្លុកទៀត យើងឥឡូវចាប់ផ្ដើមសិន មែន ឥឡូវយើងធ្វើមួយឆាក៏ធ្វើបើកន្លុកក៏ធ្វើហើយចេកចៀនក៏យើងធ្វើដែរធ្វើឲ្យឡើងគ្រប់មុខតែម្ដងអូហើយទៅពេលហើយទីទៀតមានស្អីគេមីឧដុងគីមឆីហើយមានស្អីគេបាញ់ឆៅទៀត ប៉ែននេះចាំញ៉ាំកាមេរ៉ាខ្ញុំច្បាស់ចាស់ ច្បាស់ដល់គ្នាគ្នាខានជួបបងណយូរណាឡើង7 8ខែមកតាំងទៅដល់ធម្មតាបែកគ្នាយូរយូរចឹងឯណាអីបងឯងស្អីរឿងស្អីគេនិយាយមិត្តភក្តិគេតា ខ្ញុំដែរ បងឯងរឿងអីខ្ញុំលឺទេ ហ្វ្រាំងខ្ញុំ 100លើ10ចឹងមិនត្រឹមត្រូវនេះមកឆាជាមួយនឹងអូតមៀទំតែធ្វើហើយដៃចុយម៉ែឆ្ងាញ់ហ៎អើឆ្ងាញ់អត់ដឹងឆ្ងាញ់ 100លើ10 អា100លើ10ពេញឯណាខេនេះសម្រាប់ធ្វើមកឆាមិញឥឡូវបងក៏ធ្វើស៊ុបគីមឈីមីឧដុងឆ្អិនហើយ អាណាច់ ទួអាណុចហើយនេះញ៉ាញ់ហ៎អឺមិញវាបាច់ឆាអស់ប្រហែលមួយកែវបឺហើយឥឡូវ បើអស់មួយកែវកន្លះហ่ะ បើមួយកែវកន្លះឥឡូវមីឧដុងទៀតល្ងាចនឹងមានបាញ់ឆាវទៀតញ៉ាំសិនឥឡូវគឺយើងនៅលើឡានហើយគឺជូនបងណុចទៅលេងមើល City ហើយទៅផែកន្លែងស្ទូចក្រាមហើយប្រហែលជាខ្លួនទៅលេងនៅ Back Beach យ៉ានៅលើឡានមានបងប្រុស អូនស្រីដែរ អូនស្រី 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 ស្រីឲ្យមើលនីនីទៅ ទៀតមួយថ្ងៃហ្នឹងរំលឹកទៅពាក្យហ្នឹង អឹមសួស្តីអ្នកទាំងអស់គ្នា យោ ខ្ញុំណាណាណា first day experience with her driving good and now First day with me, but I'm not first day. First day with everyone. No. ចង់និយាយណា Hey, me first day with you guys. Now going to catch the crab. Yeah, bye bye. ហើយប្រឡាក់គេខ្លីៗ មាន friend ជាមួយទេមាន friend ទេស្គាល់ មិញចូលអីយ៉ាចូលឈីមីចូលអីមិញគ្មានបានថតទៀតទេមកថតមកដល់គឺនៅលើឡាននេះអ្នកនរគ្នាចេះតែអូចាំថ្ងៃបានតែថតលើឡានរហូតមើលស្ដាប់បាត់ចិននេះអញ្ចឹងហើយជិះឡានជុំគ្នាជាមួយមិត្តភក្តិយើងទាំងពីរទាំងបីអ្នកហ្នឹងមានអារម្មណ៍ថាពេលវេលាវាដើរលឿនណាស់អ្នកទាំងអស់គ្នាចង់និយាយថាគិតមើលលោកមុនយើងនៅជិះម៉ូតូខ្លះៗណាជិះកាត់ហាថ្ងៃហាអីដើម្បីទៅហាត់ទៅលុតដំអីអញ្ចឹងទៅពេលឥឡូវយើងបានជិះឡានមក អានេះតាម vlog ណាមួយថ្ងៃចេញមួយទៅកុំយូរពេក ស្ដាប់បទចម្រៀងហើយមើលផ្លូវព្រោះអញព្យាយាមណាស់ប៉ុន្តែអញ ADHD ពិបាកផ្ចង់អារម្មណ៍កាត់វីដេអូជូនម៉ែ ទៅកាត់អាវផងមួយ ទៅពេលកាត់ហើយវា set ផង set ផងថាវាយកអត់ចេញដោយសារតែ memory វាពេញហ្នឹង set ដល់អ្នកគ្នា បងនេះ start ទៅមក ឥឡូវណាណាគេចេះបើកឡានហើយខ្ញុំបើកបានតិចតិចអត់តាន់បានចេះស្ទាត់អីច្រើនដូចគេទេឥឡូវយើងទៅមើលនៅផែហើយបើយើងភួយទៅមើលកន្លែងទេសភាពដែលយើងតែងតែថតតែងតែនិយាយរហូតពី Back Beach ជាមួយនឹងភ្នំប៉ារីទូទូជាទីស្រឡាញ់មិនតាន់តែបានឡើងមើលលើទេយ៉ាឥឡូវ let's go ទៀតសិនតែប្រកាសជាមុខខ្ញុំនឹងហើយ វាម្ចាស់ vlog វា ខ្ញុំមិនចាស់ប្លុក ហើយចុះក៏មិនដាក់ទេសភាពខ្លាំង ដាក់តែសភាពក៏ដាក់ដាក់មុខខ្ញុំក៏ដាក់នឹងហើយអ្នកទាំងអស់គ្នាមិញគឺយើងឈប់ទិញភីហ្សានៅកន្លែង Magic Pizza ខាងក្រោយនេះហើយឥឡូវចង់និយាយថាចេះញ៉ាំភីហ្សាអស់ហើយភ្លេចថតអ្នកទាំងអស់គ្នានេះយើងមើលទេសភាពហ៎យើងឈប់ឡានញ៉ាំភីហ្សាមើលទេសភាពភ្នំតារាណាគីយើងនេះតែចង់និយាយថាញ៉ាំឡើងអស់ភ្លេចថតចូលទៅទិញភីហ្សាកំងមិញក៏ភ្លេចថតដែររសជាតិវាមកល្មមអ្នកកន្លែងធ្វើការខ្ញុំគាត់ទិញថ្ងៃមុនគឺឆ្ងាញ់ទេតែខ្ញុំអត់ស្គាល់រសជាតិចឹងខ្ញុំកំងគិតថាខុសរសជាតិហើយតែឥឡូវសំខាន់យើងអង្គុយញ៉ាំភីហ្សាមើលទេសភាពភ្នំនេះ នេះយកឡៃទេទៅស្ដីទេទៅសួរនេះថានេះ នេះ OK អ្នកនរគ្នានេះគិតមើលមួយជីវិតមួយឆ្នាំ10ឆ្នាំមានប្រហែលដងអង្គុយញ៉ាំភីហ្សាក្នុងឡានមើលទេសភាពភ្នំតកកអីយ៉ាអែមដែរទេសភាពថ្ងៃហ្នឹងមើលទៅដឹងចេញមកវីដេអូអត់ទេដោយសារបងណៃប្រាប់ថាមើលធ្វើឲ្យមួយថ្ងៃចេញមកវីដេអូហ្នឹងមើលកុំឲ្យទុកយូរអញ្ចឹង ហាក់បនមក ផាត់វ៉ាន់អូអញ្ចឹងនិយាយថា4 10ថ្ងៃចេះឲ្យបានគ្រប់4 10វគ្គមែនងាប់គេធុញងាប់អីចឹង ធុញទេឲ្យបានលុយពី Facebook អានេះឲ្យបាន view ទៅ អឺមិនតាន់គិតរឿងលុយហ៎ពូម៉ាក់ឥឡូវតាន់ខ្វះយើ និយាយមកចេញមកលយ rich មក rich មានបំណុចទេតា ទៅកើតថងណា ខ្ញុំមកអ្នកលក់ សលេងហ្នឹងវាគ្មានអីក្រៅពីទូរស័ព្ទជាមួយនឹងស្អីអូយស្អាតអាពុំម៉ាក់មេឃទៅហើយថ្ងៃនេះដល់គ្នាឥឡូវគឺយើងមកដល់បែកតិចទៀតហើយនេះមកជាមួយបងណាច់កន្លែងដែលពួកខ្ញុំបានមកដល់នាំបងណាច់ឲ្យមកស្គាល់មកមើលទេសភាពតែអូតិចរបស់គេគ្នាមកតិចអាភ្នំយើងនៅឡើងតកអីនៅខាងនោះមើលឃើញអត់អាយ៉ាថ្ងៃរៀបលិចហើយអូជាអីបងណាច់ អរគ្នាទេសភាពអរគ្នាឥឡូវគឺថ្ងៃលិចហើយនេះវ៉ាវចង់និយាយថាខ្ញុំអត់ដែលមានអារម្មណ៍ថាធុញជាមួយនឹងសមុទ្រជាមួយនឹងថ្ងៃលិចទេអ្នកនរគ្នាអូយបខុសស្អាតណាស់អ្នកនរគ្នាមានអារម្មណ៍ថាអូតែគាត់ថាវាដូច recharge យើងមកវិញអញ្ចឹងដល់ពេលដែលយើងអង្គុយមើលទេសភាពទាំងអស់ហ្នឹងជាមួយថ្ងៃលិចអីចឹងវ៉ា so fresh អ្នកនរគ្នាមានអារម្មណ៍ថាធម្មជាតិជួយព្យាបាលអារម្មណ៍ឲ្យយើងឲ្យស្រស់ស្រាយមែនតើខ្ញុំស្រឡាញ់សមុទ្រដែរអាជាសួរមែនទេណាច់ណាច់អឺ selfie តា បា អើយថតនេះអូយឈៀលអង្គុយក្នុងឡានដោយសារតែជាក់ពេកហើយយើងអង្គុយមើល sunset អូយ ស្មានគេថតស្លាប់ ដាក់នេះឲ្យដាក់នេះ ខំខ្ញុំទៅ ដាក់ឲ្យល្ងិតតាឲ្យមើលទេសភាពសមុទ្រមិត្តភក្តិខ្ញុំទាំងពីរនាក់អង្គុយក្នុងឡានមើលទេសភាពសមុទ្រ Sorry, I'm late. អាចូលបែរមកវិញមក selfie មកហ្នឹងហើយអ្នកនរគ្នាឥឡូវគឺដល់ពេលល្ងាចទៀតហើយមិនចុះថតរូបថតអីចាំមើលខ្ញុំដាក់ឲ្យអ្នកនរគ្នាមើលខ្លះចឹងអូកាត់ធំកាត់រូបចូលឲ្យមើលហើយតទៅពីយើងមើលសមុទ្រមើលថ្ងៃលិចដល់សញ្ញាសញ្ញាឲ្យគូផ្សំជាមួយអារម្មណ៍ជាច្រើនដែលយើងមានឥឡូវគឺដល់ពេលដែលយើងត្រឡប់ទៅផ្ទះវិញហើយយ៉ាហើយអត់ដឹងថាទៅផ្ទះហ្នឹងមានកម្មវិធីអីអត់ទៀតទេចាំមើលសិនប្រហែលជាអាចធ្វើអីញ៉ាំជុំគ្នាទៀតហើយចាំយើងថតបង្ហាញបន្តទៀតសង្ឃឹមថា vlog ថ្ងៃហ្នឹងនឹងកាត់ចប់ឲ្យផុសថ្ងៃហ្នឹងអូយខ្ញុំអត់សង្ឃឹមទេទាំងគ្នាសារយប់មិញមិនសូវបានដេកដែរតែចាំមើលសិន okay យើងត្រឡប់ទៅផ្ទះវិញអ្នកទាំងអស់គ្នាបន្ទាប់ពីយើងអីគេមកដល់ផ្ទះហើយសង្គ្រាមផ្ទះបាយក៏បានកើតឡើងហើយអត់បានថតទេមិញដឹងពេលដែលថតមកគឺឆ្អិនស្រាប់ហើយមានបុកស្ពៃក្តោបលាយល្ហុងជាមួយនឹងការ៉ុតដាក់ប៉ាតេហើយជាមួយនឹងម្ហូបវ៉ាវបងប្រុសគាត់នាំគ្នាចេញទៅនេសាទតាំងពីព្រឹកមានត្រីបំពង តែ មាន អឺចុងបាយកាមេរ៉ាម្នាក់នេះគឺមិនតាំងជាដាច់ខាត ប៉ុន្តែនេះកដោពួកប្អូនហើយមានក្តាមឆាមានក្តាមអប់ទៀតអត់តាន់ហើយទេហើយមានមាន់អាំងទេនេះទឹកត្រីបតុំ បងបានហើយ ខ្វះចានមួយ ហើយមុខភ្ញៀវអត់តាន់ស្រាប់ទេតម្រឿដេកអត់តាន់ស្រាប់ទេបាយបាយកកញ៉ាំសិននៅផ្ទះបាយអ្នកនរគ្នាឡើងវល់ពេញហ្នឹង okay ឥឡូវអ្នកនរគ្នាយើងចាប់ផ្ដើមញ៉ាំបាយសិនមកហូបថ្ងៃនេះគឺបបោដូចជារៀងរាល់ថ្ងៃអញ្ចឹងចឹងបាទអ្នកនៅខាងវៃតារាគឺថត់មានពីណាគេស្គមទេយ៉ា okay ឥឡូវញ៉ាំបាយផ្លែសិន។